រឿងស្រីកងោបមាសដើមឡើយមានបុរសម្នាក់បានទទួលបណ្ដាំពីឪពុកប្រដៅថាកុំឲ្យយកស្រីប្តីលែងនិងស្រីសាវកែឲ្យយកតែស្រីក្រមុំព្រហ្មចារីយ៍និងមេម៉ាយប្តីស្លាប់ធ្វើជាប្រពន្ធហើយកុំឲ្យយកខ្លានិងមនុស្សគ្រូ3តែមិនដូច្នោះបុរសនោះបានយកស្រីទាំង4នាក់នោះជាប្រពន្ធនឹងយកមនុស្សគ្រូ3ជាខ្លាដើម្បីលបងមើលថ្ងៃមួយកងោកមាសរបស់ស្ដេចទៅរកស៊ីក្បែរផ្ទះបុរសនោះឯបុរសនោះគិតពិសោធន៍មើលក៏ចាប់កងោកមាសនោះយកទៅចងលាក់ទុកក្នុងទ្រុងមួយហើយដាក់ចំណីបាយទឹកឲ្យកងោកនោះស៊ីរួចបុរសយកមន់គប់មួយទៅកាប់ធ្វើម្ហូបបរិភោគពេលនឹងបរិភោគបុរសនោះបានយកប្រពន្ធទាំង4និងខ្លានោះទៅបរិភោគទាំងអស់គ្នាកំពុងតែស៊ីក៏ធ្វើជាភ្លក់និយាយថានេះគឺជាសាច់កងោកមាសស្ដេចដែលអញបានលួចកាប់យកមកស៊ីក្រោយពីនោះដល់បាត់កងោកស្ដេចឲ្យប៉ាវកងសួររកកងោកនោះនាងស្រីប្តីលែងនិងនាងស្រីសាវកែនិយាយទៅនាងក្រមុំនិងនាងប្តីស្លាប់ថាឲ្យប្រាប់ទៅពួកអ្នកប៉ាវកងថាប្តីយើងបានលួចកាប់កងោករបស់ស្ដេចយកមកស៊ីកុំឲ្យទៅជួយបិទបាំងថ្មីឲ្យវាងាប់ទៅចុះព្រោះវាធ្វើបាបវាជេរយើងខ្លាំងណាស់ស្រីកំមុំនិងស្រីប្តីស្លាប់អង្វរទៅវិញថាកុំធ្វើបាបប្តីរបស់ខ្លួនដូច្នោះមិនល្អទេត្រីសៅកែនិងស្រីប្តីលែងថាទោះបីនាងមិនចូលគំនិតនឹងយើងក៏គង់តែយើងប្តឹងអ្នកប៉ាវគងដែរថាហើយស្រីទាំងពីរអ្នកនោះប្តឹងអ្នកប៉ាវគងតាមដំណើរថាប្តីខ្លួនលួចកងោកស្ដាច់យកសាច់ស៊ីគ្រាន់តែឮដូច្នោះភ្លាមពួកអ្នកប៉ាវគងក៏ចាប់យកបុរសនោះទៅស្វាយស្ដាច់ទូតាមដំណើរស្ដាច់ឲ្យនាំបុរសនោះទៅពិធីលុះទៅដល់មាត់ទ្វារវាំងអ្នកចាំទ្វារពុំព្រមបើកទ្វារសួរថាអ្នកនាំមនុស្សតូចនេះមកតើបានជំនុំជម្រះហើយឬនៅហើយបាននិយាយរឿងមួយប្រាប់អ្នកនាំថាកាលនោះមានសិទ្ធិម្នាក់ចិញ្ចឹមឆ្កែ500វេលាយប់មួយមានចោរជីករូងចូលលួចយកទ្រព្យសម្បត្តិរបស់សិទ្ធិនោះហើយចូលទៅក្នុងរូងវិញទាំងអស់ឆ្កែរបស់សិទ្ធិដឹងបាននាំគ្នាទៅខំចោរក្នុងរូងនោះស្លាប់ទាំងអស់លុះព្រឹកឡើងមហាសិទ្ធិឃើញបាត់ទ្រព្យសម្បត្តិដូច្នោះនឹកខឹងនឹងឆ្កែថាមិនចេះចាំរបស់ក៏ឲ្យគេសម្លាប់ឆ្កែទាំងនោះចោលអស់ទៅលុះធំមកសោចខ្មោចចោលឡើងទៅមើលឃើញចោលស្លាប់ដូច្នោះក៏នឹកស្ដាយក្រោយកំពុងតែនិយាយឃើញបំរើស្ដាច់ដែលទ្រង់ទៅរៀបបញ្ជាឲ្យទៅយកបុរសនោះមកជំនុំជម្រះវិញលុះស្ដាច់សួរបុរសនោះពីរឿងសម្លាប់កងោកមាសបុរសក្រាបទូលថាកងោកនោះទូមង្គមមិនបានសម្លាប់ទេគឺបានຕົកនៅកន្លែងមួយឲ្យល្អឯសត្វដែលទូព្រះមង្គមជាខ្ញុំសម្លាប់ទទួលព្រះរាជទាននោះគឺមន់គោកទេស្ដេចទ្រង់ឲ្យទៅយកកងោកនោះមកវិញហើយទ្រង់លើកលែងទោសបុរសនោះឯស្រីទាំងពីរនាក់ដែលប្តឹងពីបុរសជាប្តីថាសម្លាប់កងោកនោះត្រូវបុរសជាប្តីនោះលែងចោលទៅចង់ដឹងផលពិតត្រូវពិនិត្យប្រោកហេតុ